សេចក្តីកំណត់ចំពោះមាត្រានីមួយៗនៃក្រមរដ្ឋប្បវេណីកថាភាគទី4ការការពារភាគីម្ខាងទៀតនៃជនដែលត្រូវបានកម្រិតសមត្ថភាពមាត្រា32សិទ្ធិដាស់តឿន1ភាគីម្ខាងទៀតនៃជនដែលត្រូវបានកម្រិតសមត្ថភាពអាចដាស់តឿនឲ្យជននោះឆ្លើយថាផ្ដល់ឬមិនផ្ដល់សច្ចានុម័តលើសកម្មភាពដែលជននោះអាចលុបចោលបានក្នុងអំឡុងពេលលើសពី1ខែក្រោយពេលជននោះបានក្លាយជាសមត្ថជនវិញប្រសិនបើជនដែលត្រូវបានកម្រិតសមត្ថភាពដែលបានក្លាយជាសមត្ថជនវិញនោះមិនឆ្លើយតបក្នុងអំឡុងពេលដែលបានកំណត់ទេត្រូវចាត់ទុកថាជននោះផ្ដល់សច្ចានុម័តលើសមត្ថភាពនោះ2បញ្ញត្តិនៃកថាខណ្ឌទី1ខាងលើនេះត្រូវយកមកអនុវត្តផងដែរចំពោះករណីដែលភាគីម្ខាងទៀតបានដាស់តឿនដោយដែលបានកំណត់នៅក្នុងកថាខណ្ឌទី1ខាងលើទៅឲ្យអ្នកមានសិទ្ធិអំណាចមេបាអ្នកអាណាព្យាបាលឬហេតុបឋមកៈអំពីសកម្មភាពដែលស្ថិតនៅក្នុងទំហំនៃសិទ្ធិរបស់ខ្លួននៅពេលដែលជនដែលត្រូវបានកម្រិតសមត្ថភាពមិនទាន់ក្លាយជាសមត្ថជនតែអ្នកមានសិទ្ធិអំណាចមេបាអ្នកអាណាព្យាបាលឬហេតុបឋមកៈមិនឆ្លើយតបក្នុងអំឡុងពេលដែលបានកំណត់ទេ3ភាគីម្ខាងទៀតអាចដាស់តឿនឲ្យជននៅក្រោមហេតុបឋមទទួលយកសច្ចានុម័ត2ហេតុបឋមកៈក្នុងអំឡុងពេលដែលបានកំណត់ក្នុងកថាខណ្ឌទី1ខាងលើនេះប្រសិនបើជននៅក្រោមហេតុបឋមមិនបានជូនដំណឹងថាខ្លួនបានទទួលសច្ចានុម័តក្នុងអំឡុងពេលនោះទេត្រូវចាត់ទុកថាជននោះបានលុបចោលសកម្មភាពនោះកំណត់របបអ្នកត្រូវបានកម្រិតនៅសមត្ថភាពគឺជារបបមួយបង្កើតឡើងដើម្បីការពារជនដែលមានសមត្ថភាពទៀតក្នុងការធ្វើកិច្ចការជំនួញជួញដូរប៉ុន្តែបើមើលពីភាគីម្ខាងទៀតនៃកិច្ចការជួញដូរជាមួយជនដែលត្រូវបានកម្រិតនៅសមត្ថភាពនោះទៅគឺជារបបមួយដែលធ្វើឲ្យគេមានការលំបាកទៅវិញពេលដែលមានការលុបចោលនៅកិច្ចសន្យាជាមួយជនដែលត្រូវបានកម្រិតនៅសមត្ថភាពនោះទៅអាចធ្វើឲ្យខូចផែនការរបស់ភាគីម្ខាងទៀតនោះហើយនេះហើយបានជានៅក្នុងក្រុមនេះនៅក្នុងមាត្រានេះនិងមាត្រា33បន្ទាប់នេះមានចែងដោយគិតដល់ផលប្រយោជន៍របស់ភាគីម្ខាងទៀតនៃកិច្ចការជួញដូរជាមួយជនដែលត្រូវបានកម្រិតនៅសមត្ថភាពនេះកិច្ចសន្យាដែលធ្វើឡើងដោយជនត្រូវបានកម្រិតនៅសមត្ថភាពតែឯងឯងមានសុពលភាពតែប៉ុន្តែអាចលុបចោលបានហេតុនេះហើយចំពោះភាគីម្ខាងទៀតទំនាក់ទំនងគតិយុត្តនឹងមានខុសគ្នាទៅតាមការដែលថាតើភាគីខាងជនដែលត្រូវបានកម្រិតនៅសមត្ថភាពលុបចោលឬមិនលុបចោលនៅកិច្ចសន្យានោះដូច្នេះគឺនេះគឺជាស្ថានភាពដែលពុំមានស្ថិរភាពសោះហេតុនេះហើយក្នុងមាត្រានេះមានចែងផ្ដល់សិទ្ធិដាស់តឿនដល់ភាគីម្ខាងទៀតនៃជនដែលត្រូវកម្រិតនៅសមត្ថភាពដើម្បីធ្វើឲ្យកំណត់ច្បាស់លាស់នៅទំនាក់ទំនងគតិយុត្តនោះឲ្យបានរហ័សជាបឋមក្នុងករណីដែលជនដែលត្រូវបានកម្រិតនៅសមត្ថភាពមិនទាន់មានសមត្ថភាពល្អប្រសើរឡើងវិញទេភាគីម្ខាងទៀតអាចធ្វើការដាស់តឿនចំពោះអ្នកដែលការពារជនដែលត្រូវបានកម្រិតនៅសមត្ថភាពជនដែលបំពេញបន្ថែម
នៅសមត្ថភាពឲ្យបញ្ជាក់ច្បាស់លាស់ថាតើផ្ដល់សច្ចានុម័តដល់កិច្ចសន្យាដែលមានបញ្ហានោះដែរឬទេដោយផ្អែកលើកថាខណ្ឌទី2នៃមាត្រានេះរីឯអ្នកដែលការពារជនដែលត្រូវបានកម្រិតនៅសមត្ថភាពដែលបានទទួលការដាស់តឿននោះវិញក៏ចាំបាច់មានពេលវេលាមួយដើម្បីពិចារណាមើលដែរហេតុនេះហើយការដាស់តឿននេះត្រូវបានកំណត់នៅអំឡុងពេលយ៉ាងតិចមួយខែចំពោះការដាស់តឿននេះត្រូវចាត់ចែងទៅតាមចម្លើយបើមានចម្លើយអំពីការផ្ដល់ឬមិនផ្ដល់នៅសច្ចានុម័តនោះហើយប្រសិនបើមិនមានចម្លើយត្រូវចាត់ទុកថាបានផ្ដល់សច្ចានុម័តម្យ៉ាងទៀតក្នុងករណីដែលស្ថានភាពនៃសមត្ថភាពរបស់ជនដែលត្រូវបានកម្រិតនៅសមត្ថភាពមិនទាន់ល្អឡើងវិញនាពេលទទួលការដាស់តឿននោះកថាខណ្ឌទី3ទទួលស្គាល់នៅវិធីដាស់តឿនចំពោះជននៅក្រោមហេតុឧបត្ថម្ភដើម្បីទទួលនៅសច្ចានុម័តពីហេតុឧបត្ថម្ភកៈក្នុងករណីនេះប្រសិនបើពុំមានចម្លើយតបទេត្រូវចាត់ទុកថាសកម្មភាពនោះត្រូវបានលុបចោលផ្ទុយទៅវិញក្នុងករណីដែលជនដែលត្រូវបានកម្រិតនៅសមត្ថភាពបានក្លាយជាសមត្ថជនវិញភាគីម្ខាងទៀតត្រូវដាស់តឿនដូចគ្នាដែរចំពោះសមីខ្លួនដោយយោងតាមកថាខណ្ឌទី1នៃមាត្រានេះការចាត់ចែងបន្ទាប់ពីនោះគឺដូចគ្នានឹងករណីនៃកថាខណ្ឌទី2ដែរមាត្រាពាក់ព័ន្ធក្រមរដ្ឋប្បវេណីជប៉ុនមាត្រា20មាត្រា33ការឆបោករបស់ជនដែលត្រូវបានកម្រិតសមត្ថភាពប្រសិនបើជនដែលត្រូវបានកម្រិតសមត្ថភាពបានប្រើប្រាស់មធ្យោបាយឆបោកដើម្បីឲ្យគេជឿជាក់ថាខ្លួនជាសមត្ថជនជននោះមិនអាចលុបចោលសកម្មភាពបានទេកំណត់ក្នុងករណីដែលជនដែលត្រូវបានកម្រិតនៅសមត្ថភាពបានប្រើវិធីឆបោកធ្វើឲ្យភាគីម្ខាងទៀតយល់ច្រឡំថាជនដែលត្រូវបានកម្រិតនៅសមត្ថភាពនោះជាសមត្ថជនហើយបានធ្វើកិច្ចសន្យាជួញដូរជាមួយអ្នកនោះមិនចាំបាច់ការពារជនដែលត្រូវបានកម្រិតនៅសមត្ថភាពនោះទេដូច្នេះក្នុងករណីនេះមិនត្រូវទទួលស្គាល់ឲ្យលុបចោលបានទេហេតុនេះហើយមាត្រានេះមានចែងថាក្នុងករណីនេះមិនអាចលុបចោលបានទេការវិនិច្ឆ័យថាតើសមត្ថភាពប្រភេទណាជាការឆបោកនោះគឺត្រូវមើលទៅតាមស្ថានភាពនីមួយៗដូចជាតើជនដែលបានធ្វើសកម្មភាពជាជនដែលត្រូវបានកម្រិតនៅសមត្ថភាពប្រភេទណាដែរខ្លឹមសារនៃសកម្មភាពនោះយ៉ាងណាដែរប្រភេទនៃសកម្មភាពរបស់ជនដែលត្រូវបានកម្រិតនៅសមត្ថភាពនោះយ៉ាងណាដែរការភូតកុហកអំពីអាយុរបស់អនិច្ចជនភាគច្រើនមិនអាចថាជាការឆបោកបានឡើយក្នុងករណីដែលភាគីម្ខាងទៀតគិតស្មានថាខ្លួនជាសមត្ថជនហើយជននោះលក្ខខណ្ឌដោយមិនប្រាប់ថាខ្លួនជាជននៅក្រោមហេតុឧបត្ថម្ភការនេះគ្រាន់តែជាការរក្សាការស្ងៀមស្ងាត់ប៉ុណ្ណោះមិនអាចថាជាការឆបោកទេប៉ុន្តែប្រសិនបើបានប្រើពាក្យសម្ដីផ្សេងៗដែលធ្វើឲ្យភាគីម្ខាងទៀតយល់ច្រឡំនេះអាចក្លាយទៅជាការឆបោកបានយោងតាមពាក្យពេចន៍ដែលបានប្រើក្នុងបញ្ញត្តិនេះគឺមិនច្បាស់លាស់ទេប៉ុន្តែបញ្ញត្តិនៃមាត្រានេះត្រូវយកមកអនុវត្តដែរចំពោះករណីដែលជនដែលត្រូវបានកម្រិតនៅសមត្ថភាពបានភូតកុហកថាបានទទួលការយល់ព្រមពីជនដែលមានសិទ្ធិផ្ដល់ការយល់ព្រមហើយបានបង្ហាញលិខិតយល់ព្រមคล้ายៗដល់ភាគីម្ខាងទៀត
មាត្រាពាក់ព័ន្ធក្រមរដ្ឋប្បវេណីជប៉ុនមាត្រា21ផ្នែកទី5លំនៅឋានមាត្រា34អត្តន័យនៃលំនៅឋានកន្លែងដែលជាទីតាំងនៃជីវភាពរស់នៅរបស់បុគ្គលម្នាក់ម្នាក់ត្រូវយកធ្វើជាលំនៅឋានកំណត់មាត្រានេះចែងអំពីលំនៅឋានរបស់រូបវន្តបុគ្គលរីឯលំនៅឋានរបស់នីតិបុគ្គលវិញមានចែងនៅក្នុងមាត្រា51មាត្រានេះមិនជ្រើសរើសយកគោលការណ៍តាមបែបបទដែលជាការកំណត់លំនៅឋានដោយយោងតាមតែបទដ្ឋានបែបបទនៃទីកន្លែងដែលមានចុះនៅក្នុងបញ្ជីគ្រួសារជាអាចទេគឺបានជ្រើសរើសយកគោលការណ៍សារធាតុដែលទទួលស្គាល់លំនៅឋានដោយផ្អែកលើទំនាក់ទំនងជីវភាពជាក់ស្ដែងលំនៅឋានមិនត្រឹមតែជាបញ្ហាក្នុងក្រមរដ្ឋប្បវេណីនេះប៉ុណ្ណោះទេគឺជាបញ្ហាពាក់ព័ន្ធនឹងច្បាប់ផ្សេងៗយ៉ាងទូលំទូលាយដូចជាច្បាប់ពាណិជ្ជកម្មក្រមនីតិវិធីរដ្ឋប្បវេណីច្បាប់អន្តរជាតិឯកជនច្បាប់បោះឆ្នោតជាអាចប៉ុន្តែមិនត្រូវគិតថាត្រូវមានលំនៅឋានតែមួយរួមសម្រាប់ការអនុវត្តច្បាប់ទាំងអស់នោះទេគឺត្រូវកំណត់ទីតាំងនៃជីវភាពដែលមានទំនាក់ទំនងគតិយុត្តចិត្តដិតដែលជាកម្មវត្ថុនោះមកធ្វើជាលំនៅឋានពាក់ព័ន្ធនឹងទំនាក់ទំនងតិយុត្តនោះចំណុចនេះគឺដូចគ្នានឹងករណីដែលមានបញ្ហាអំពីលំនៅឋាននៅក្នុងក្រមរដ្ឋប្បវេណីនេះដែរឧទាហរណ៍លំនៅឋានដែលជាលក្ខខណ្ឌនៃការអវត្តមានឬការប្រកាសបាត់ខ្លួនពីមាត្រា37ទៅមាត្រា41ទៅអាចខុសពីលំនៅឋានដែលជាកន្លែងអនុវត្តកតបកិច្ចមាត្រា445មាត្រា549កថាខណ្ឌទី4មាត្រា595តាមភាពជាក់ស្ដែងភាគច្រើនលំនៅឋានដែលជាទំនាក់ទំនងគតិយុត្តផ្សេងៗគ្នានោះគឺត្រូវបានកំណត់កន្លែងដូចគ្នាតែមួយទេមាត្រានេះមិនបានចែងលម្អិតស្ដីពីការកំណត់លំនៅឋានរបស់អ្នកបម្រើដែលនៅជាមួយម្ចាស់ផ្ទះជនដែលគ្មានម្ចាស់ផ្ទះសំបែងជនដែលប្រកបរបរនេសាទហើយរត់នៅតែលើទូកប្រោទីកន្លែងរៀងរាល់ពេលជាអាទិនេះគឺដោយសារតែអាចដោះស្រាយបានតាមការអនុវត្តបញ្ញត្តិនៃមាត្រានេះនិងមាត្រា35ខាងក្រោមនេះបានហើយម្យ៉ាងទៀតប្រសិនបើកំណត់លំអិតទៅអាចធ្វើឲ្យមានការពិបាកដោះស្រាយឲ្យបានសមស្របទៅតាមទំនាក់ទំនងអតិយុត្តដែលមានបញ្ហាលំនៅឋាននោះមាត្រាពាក់ព័ន្ធក្រមរដ្ឋប្បវេណីជប៉ុនមាត្រា22មាត្រា35ទីសំណាក់ក្នុងករណីដែលកន្លែងដែលជាទីតាំងនៃជីវភាពរស់នៅមិនច្បាស់លាស់ទេទីសំណាក់ត្រូវបានចាត់ទុកថាជាលំនៅឋានកំណត់មាត្រានេះចែងក្នុងគោលបំណងផ្ដល់អនុភាពអតិយុត្តដល់ទីសំណាក់ដោយលំនៅឋានដែរសម្រាប់ករណីមានទីតាំងនៃជីវភាពរស់នៅមិនច្បាស់លាស់ករណីដែលមានទីតាំងនៃជីវភាពរស់នៅមិនច្បាស់លាស់គឺមិនត្រឹមតែករណីដែលមិនដឹងថាលំនៅឋាននៅឯណាប៉ុណ្ណោះទេគឺមានរួមទាំងករណីនៃជនដែលពុំមានទីលំនៅច្បាស់លាស់ឬសិល្បករធ្វើការងារចល័តជាអាចផងដែរមាត្រាពាក់ព័ន្ធក្រមរដ្ឋប្បវេណីជប៉ុនមាត្រា23កថាខណ្ឌទី1មាត្រា36
ករណីដែលគ្មានលំនៅឋាននៅក្នុងព្រះរាជាណាចក្រកម្ពុជាចំពោះបុគ្គលដែលគ្មានលំនៅឋាននៅក្នុងព្រះរាជាណាចក្រកម្ពុជាទេទោះបីជាបុគ្គលនោះជាជនជាតិខ្មែរក៏ដោយជាជនជាតិបរទេសក៏ដោយទីសំណាក់របស់បុគ្គលនោះនៅក្នុងព្រះរាជាណាចក្រកម្ពុជាត្រូវបានចាត់ទុកថាជាលំនៅឋានប៉ុន្តែបញ្ញត្តិនេះមិនត្រូវអនុវត្តឡើយចំពោះករណីដែលច្បាប់នៃលំនៅឋានត្រូវបានយកមកអនុវត្តកំណត់មាត្រានេះចែងថាចំពោះជនដែលមានលំនៅឋាននៅបរទេសហើយពុំមានលំនៅឋាននៅក្នុងព្រះរាជាណាចក្រកម្ពុជាត្រូវចាត់ទុកថាទីសំណាក់របស់ជននោះនៅក្នុងព្រះរាជាណាចក្រកម្ពុជាជាលំនៅឋានរបស់ជននោះហើយឲ្យមានអនុភាពពីគ្នានឹងលំនៅឋានដែរចំពោះជនប្រភេទនេះពេលបញ្ហាគតិយុត្តកើតមានឡើងប្រសិនបើទទួលស្គាល់នៅអនុភាពគតិយុត្តនៃលំនៅឋានចំពោះលំនៅឋានដែលនៅក្រៅប្រទេសទៅអាចធ្វើឲ្យមានការលំបាកច្រើនហេតុនេះហើយមាត្រានេះចែងថាពេលណាមានបញ្ហាគតិយុត្តមានការកើតឡើងចំពោះជនជាតិខ្មែរឬចំពោះជនជាតិបរទេសបែបនេះត្រូវយកក្រមរដ្ឋប្បវេណីឬច្បាប់ផ្នែករដ្ឋប្បវេណីផ្សេងទៀតមកអនុវត្តនៅក្នុងវាក្យខណ្ឌទី2នៃមាត្រានេះមានចែងថាក្នុងករណីដែលបញ្ញត្តិនៃច្បាប់អន្តរជាតិឯកជនដែលបានកំណត់ច្បាប់ណាមួយដែលត្រូវអនុវត្តចំពោះតំណាក់តំណងតិយុត្តនៃច្បាប់ឯកជនដែលមានលក្ខណៈជាតំណាក់តំណងអន្តរជាតិច្បាប់ដែលត្រូវយកមកអនុវត្តយកលំនៅឋានមកធ្វើជាមូលដ្ឋាននៃការសម្រេចថាច្បាប់ណាមួយត្រូវយកមកអនុវត្តក្នុងករណីនេះទីសំណាក់នៅក្នុងប្រទេសកម្ពុជាមិនត្រូវចាត់ទុកថាជាលំនៅឋានទេគឺត្រូវយកលំនៅឋាននៅបរទេសជាមូលដ្ឋាននៃការសម្រេចថាច្បាប់ណាត្រូវយកមកអនុវត្តវិញមាត្រាពាក់ព័ន្ធក្រមរដ្ឋប្បវេណីជប៉ុនមាត្រា23កថាខណ្ឌទី2ផ្នែកទី6ការគ្រប់គ្រងទ្រព្យសម្បត្តិរបស់បុគ្គលដែលអវត្តមាននិងការប្រកាសអំពីការបាត់ខ្លួនកថាភាគទី1ការគ្រប់គ្រងទ្រព្យសម្បត្តិរបស់បុគ្គលដែលអវត្តមានមាត្រា37ការជ្រើសតាំងអ្នកគ្រប់គ្រងទ្រព្យសម្បត្តិដោយតុលាការក្នុងករណីដែលបុគ្គលណាម្នាក់ដែលបានចេញពីលំនៅឋានឬទីសំណាក់ហើយដែលគ្មានលទ្ធភាពនឹងត្រឡប់មកវិញដោយងាយស្រួលនោះមិនបានចាត់តាំងអ្នកគ្រប់គ្រងទ្រព្យសម្បត្តិរបស់ខ្លួនទេតុលាការអាចជ្រើសតាំងអ្នកគ្រប់គ្រងទ្រព្យសម្បត្តិឬបង្គាប់ចាត់ចែងជាចាំបាច់ដើម្បីគ្រប់គ្រងទ្រព្យសម្បត្តិនោះបានតាមពាក្យសមរបស់បុគ្គលដែលមានតំណែងតំណងនិងផលប្រយោជន៍មេឃុំឬចៅសង្កាត់ដែលលំនៅឋានជននោះស្ថិតនៅឬតំណាងអัยការបញ្ញត្តិនេះត្រូវយកមកអនុវត្តផងដែរចំពោះករណីដែលសិទ្ធិរបស់អ្នកគ្រប់គ្រងត្រូវបានលុតនៅក្នុងរយៈពេលដែលសម័យខ្លួនអវត្តមានកំណត់បុគ្គលដែលបានចេញពីលំនៅឋានឬទីសំណាក់ដើមហើយដែលគ្មានលទ្ធភាពនឹងត្រឡប់មកវិញដោយងាយស្រួលគេហៅថាបុគ្គលដែលអវត្តមានក្នុងករណីដែលបុគ្គលនេះមិនបានកំណត់អ្នកគ្រប់គ្រងទ្រព្យសម្បត្តិដែលនៅសល់នោះហើយប្រសិនបើຕົកទ្រព្យសម្បត្តិនោះចោលទៅទ្រព្យសម្បត្តិនោះនឹងអាចអន្តរាយដូច្នេះមិនត្រឹមតែធ្វើឲ្យខូចផលប្រយោជន៍សម័យខ្លួនប៉ុណ្ណោះទេថែមទាំងធ្វើឲ្យខូចផលប្រយោជន៍ដល់សន្តតិជនឬម្ចាស់បំណុលជាអាចដែលជាអ្នកមានតំណែងតំណងនិងផលប្រយោជន៍ហេតុនេះហើយ
មាត្រានេះបានចែងថាតុលាការអាចបង្កប់នៅការចាត់ចែងចាំបាច់ស្ដីពីការគ្រប់គ្រងទ្រព្យសម្បត្តិរបស់បុគ្គលដែលអវត្តមាននោះបានជាពិសេសអាចជ្រើសតាំងអ្នកគ្រប់គ្រងទ្រព្យសម្បត្តិបានមាត្រានេះមិនបានដាក់លក្ខខណ្ឌបុគ្គលដែលអវត្តមានគឺត្រូវជាបុគ្គលដែលនៅរស់ឬទទួលមរណភាពឬជាបុគ្គលដែលបាត់ខ្លួនទេមាត្រាពាក់ព័ន្ធក្រមរដ្ឋប្បវេណីជប៉ុនមាត្រា25កថាខណ្ឌទី1មាត្រា38ការលុបចោលការបង្គាប់ឲ្យគ្រប់គ្រងទ្រព្យសម្បត្តិក្នុងករណីដែលបានកំណត់នៅក្នុងមាត្រា37ការជ្រើសតាំងអ្នកគ្រប់គ្រងទ្រព្យសម្បត្តិដោយតុលាការនៃក្រមនេះប្រសិនបើក្រោយមកបុគ្គលដែលអវត្តមានបានចាត់តាំងអ្នកគ្រប់គ្រងតុលាការអាចលុបចោលនៅការបង្គាប់តាមពាក្យសុំរបស់អ្នកគ្រប់គ្រងដែលអ្នកដែលមានផលប្រយោជន៍មេឃុំឬចៅសង្កាត់ដែលលំនៅឋានជននោះស្ថិតនៅឬអ្នកតំណាងអัยការកំណត់ពេលក្រោយប្រសិនបើបុគ្គលដែលអវត្តមានបានចាត់តាំងអ្នកគ្រប់គ្រងទ្រព្យសម្បត្តិពេលនោះលែងចាំបាច់ឲ្យច្បាប់មកជ្រៀតជ្រែកក្នុងការគ្រប់គ្រងទ្រព្យសម្បត្តិនេះតទៅទៀតហើយហេតុនេះហើយមាត្រានេះចែងថាមានចែងថាតុលាការអាចលុបចោលនៅការបង្គាប់នោះបានតាមពាក្យសុំរបស់អ្នកមានសិទ្ធិដាក់ពាក្យសុំមាត្រាពាក់ព័ន្ធក្រមរដ្ឋប្បវេណីជប៉ុនមាត្រា25កថាខណ្ឌទី2មាត្រា39ការផ្លាស់ប្តូរអ្នកគ្រប់គ្រងក្នុងករណីដែលបុគ្គលអវត្តមានបានចាត់តាំងអ្នកគ្រប់គ្រងប្រសិនបើពុំមានដំណឹងច្បាស់លាស់ថាអ្នកអវត្តមាននោះនៅរស់ឬទទួលមរណភាពទេតុលាការអាចផ្លាស់ប្តូរអ្នកគ្រប់គ្រងបានតាមពាក្យសុំរបស់អ្នកដែលមានផលប្រយោជន៍មេឃុំឬចៅសង្កាត់ដែលលំនៅឋានជននោះស្ថិតនៅឬតំណាងអัยការកំណត់មាត្រានេះចែងថាទោះបីជាបុគ្គលដែលអវត្តមានបានជ្រើសតាំងអ្នកគ្រប់គ្រងហើយក៏ដោយក៏តុលាការអាចជ្រើសតាំងអ្នកផ្សេងទៀតធ្វើជាអ្នកគ្រប់គ្រងបានដែរផ្លាស់ប្ដូរអ្នកគ្រប់គ្រងដោយហេតុថាក្នុងករណីដែលបុគ្គលអវត្តមាននោះមិនត្រូវបានគេឲ្យដឹងថានៅរស់ឬទទួលមរណភាពទេដូច្នេះសម័យខ្លួនមិនអាចគ្រប់គ្រងអ្នកគ្រប់គ្រងទ្រព្យសម្បត្តិដែលខ្លួនបានជ្រើសតាំងនោះបានទេដូច្នេះតុលាការអាចចូលជាជ្រែកពិសេសក្នុងបញ្ហានេះបានម្យ៉ាងទៀតតុលាការក៏អាចធ្វើការត្រួតពិនិត្យអ្នកគ្រប់គ្រងដែលត្រូវបានជ្រើសតាំងដោយបុគ្គលដែលអវត្តមាននោះដើម្បីឲ្យបុគ្គលនោះបំពេញការងារគ្រប់គ្រងទ្រព្យសម្បត្តិនោះក៏បានដែរសូមមើលមាត្រា40កថាខណ្ឌទី2មាត្រាពាក់ព័ន្ធក្រមរដ្ឋប្បវេណីជប៉ុនមាត្រា26មាត្រា40សិទ្ធិរបស់អ្នកគ្រប់គ្រងទ្រព្យសម្បត្តិជាអាត1អ្នកគ្រប់គ្រងដែលបានជ្រើសតាំងមានសិទ្ធិធ្វើសកម្មភាពដែលបានកំណត់នៅក្នុងកថាខណ្ឌទី2មាត្រា366ទំហំនៃសិទ្ធិតំណាងនៃក្រុមនេះប្រសិនបើចាំបាច់ត្រូវធ្វើសកម្មភាពផ្សេងទៀតអ្នកគ្រប់គ្រងនោះអាចធ្វើបានដោយទទួលការអនុញ្ញាតពីតុលាការ2ក្នុងករណីដែលពុំមានដំណឹងច្បាស់លាស់ថាបុគ្គលអវត្តមាននៅរស់ឬទទួលមរណភាពទេហើយអ្នកគ្រប់គ្រងរបស់បុគ្គលអវត្តមាននោះចាំបាច់ត្រូវធ្វើសកម្មភាពដែលហួសសិទ្ធិដែលបុគ្គលអវត្តមានបានកំណត់អ្នកគ្រប់គ្រងនោះអាចធ្វើបានដោយទទួលការអនុញ្ញាតពីតុលាការ
3បើយល់ឃើញថាសមរម្យក្នុងការផ្ដល់កម្រៃដល់អ្នកគ្រប់គ្រងដោយគិតពិចារណានៅទំនាក់ទំនងរវាងអ្នកអវត្តមាននិងអ្នកគ្រប់គ្រងនិងស្ថានភាពផ្សេងទៀតតុលាការអាចផ្ដល់កម្រៃចំនួនសមរម្យដល់អ្នកគ្រប់គ្រងដោយយកពីទ្រព្យសម្បត្តិរបស់អ្នកអវត្តមានបានកំណត់មាត្រានេះចែងអំពីសិទ្ធិអំណាចនិងកម្រៃរបស់អ្នកគ្រប់គ្រងទ្រព្យសម្បត្តិសិទ្ធិអំណាចរបស់អ្នកគ្រប់គ្រងទ្រព្យសម្បត្តិដែលជ្រើសតាំងដោយតុលាការត្រូវបានកំណត់តាមខ្លឹមសារនៃការបង្គាប់របស់តុលាការមាត្រា37ប្រសិនបើការបង្គាប់នោះពុំមានកំណត់អំពីចំណុចនេះទេអ្នកគ្រប់គ្រងទ្រព្យសម្បត្តិមានសិទ្ធិអំណាចអាចធ្វើសកម្មភាពដែលបានកំណត់នៅក្នុងមាត្រា366កថាខណ្ឌទី2អំពើថែរក្សាអំពើកែលម្អបានកថាខណ្ឌទី1នៃមាត្រានេះពេលចាំបាច់ធ្វើសកម្មភាពផ្សេងទៅនេះឧទាហរណ៍អំពើលក់ទ្រព្យសម្បត្តិរបស់បុគ្គលដែលវត្តមានដើម្បីយកប្រាក់សម្រាប់ផ្គត់ផ្គង់ជីវភាពគ្រួសាររបស់អ្នកអវត្តមានជនដែលគ្រប់គ្រងទ្រព្យសម្បត្តិអាចធ្វើសកម្មភាពនោះបានដោយមានការអនុញ្ញាតពីតុលាការកថាខណ្ឌទី1នៃមាត្រានេះសិទ្ធិអំណាចរបស់អ្នកគ្រប់គ្រងដែលត្រូវបានជ្រើសតាំងដោយបុគ្គលដែលវត្តមានត្រូវកំណត់តាមខ្លឹមសារនៃកិច្ចសន្យារវាងបុគ្គលវត្តមាននិងអ្នកគ្រប់គ្រងនោះប្រសិនបើចាំបាច់ធ្វើអំពើដែលហួសសិទ្ធិអំណាចដែលកំណត់ដោយកិច្ចសន្យានោះជាធម្មតាត្រូវសួរយោបល់បុគ្គលវត្តមានប៉ុន្តែក្នុងករណីដែលមិនដឹងថាបុគ្គលវត្តមាននោះនៅរស់ឬទទួលមរណភាពទេមិនអាចសួរយោបល់បុគ្គលនោះបានឡើយសម្រាប់ករណីនេះកថាខណ្ឌទី2នៃមាត្រានេះចែងថាតុលាការអាចអនុញ្ញាតឲ្យអ្នកគ្រប់គ្រងដែលត្រូវបានជ្រើសតាំងដោយបុគ្គលដែលវត្តមានធ្វើអំពើចាំបាច់នោះបានកថាខណ្ឌទី3មានចែងអំពីកម្រៃដែលត្រូវផ្ដល់ឲ្យអ្នកគ្រប់គ្រងដែលត្រូវបានជ្រើសតាំងដោយតុលាការចំណាយផ្សេងៗមិនត្រូវរួមបញ្ចូលទៅក្នុងកម្រៃទេកម្រៃនេះត្រូវកំណត់ដោយតុលាការដោយគិតពិចារណាមើលអំពីទំនាក់ទំនងរវាងបុគ្គលដែលវត្តមាននិងអ្នកគ្រប់គ្រងព្រមទាំងភាពពិបាកនៃការគ្រប់គ្រងចំនួនទ្រព្យសម្បត្តិស្ថានភាពនៃជីវភាពរស់នៅរបស់គ្រួសារនៃបុគ្គលដែលវត្តមានស្ថានភាពនៃបុគ្គលអតិពលទៅលើការងារផ្ទាល់ខ្លួនរបស់អ្នកគ្រប់គ្រងជាអាចមាត្រាពាក់ព័ន្ធក្រមរដ្ឋប្បវេណីជប៉ុនមាត្រា28មាត្រា29កថាខណ្ឌទី2សូមអរគុណ